បាទសូមគោរពជម្រាបសួរបងប្អូនទាំងអស់គ្នាក្នុងបណ្ដាញ YouTube ទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel ខ្ញុំបាទដុល្លារហ៊ីឬក៏ហ៊ីដុល្លារពាក់ព័ន្ធនឹងការបរៀនរកលុយតាម YouTube ថ្ងៃនេះពិតជាមានភាពសប្បាយចិត្តមែនទែនបងប្អូននេះគឺជាអ្វីដែលខ្ញុំទទួលបានពាក់ព័ន្ធនឹង YouTube មិនមែនជាប៊ូតុងប្រាក់ទេបងប្អូនហើយក៏មិនមែនជាប៊ូតុងមាសដែរគឺជាប៊ូតុងដែលទទួលបានការសរសើរពី VidIQ គឺចំនួន5000 subscriber ជាលើកដំបូងនៅថ្ងៃទី20ខែ3ឆ្នាំ2020អញ្ចឹងខ្ញុំធ្វើ channel YouTube តាំងពីថ្ងៃទីបើខ្ញុំចាំមិនភ្លេចទេគឺខែ12ឆ្នាំ2018អញ្ចឹងមកដល់ថ្ងៃនេះគឺថ្ងៃទីខែ3 2020អញ្ចឹងទើបខ្ញុំទទួលបាន5000 subscriber ហើយនេះគឺជាការសរសើររបស់ VidIQ នេះគឺមិនមែន VidIQ ផ្ញើមកទេបងប្អូនគឺផ្ញើតាម email ហើយយើង print មកខ្លួនឯងបាទអញ្ចឹងមើលទៅដូចជាការសរសើរបែបបងប្អូន congratulation អញ្ចឹងយើងថា channel យើងហ្នឹងទទួលបានអ្នកគ្រប់គ្រងហ្នឹង5000អ្នកស្អាតទេបងប្អូនគឺគេ design មកស្អាតអញ្ចឹងក៏ print ទុកជាអនុស្សាវរីយ៍មួយទៅគឺគេផ្ញើចូល email ទៅយើងនេះដោយសារយើងភ្ជាប់ជាមួយ VidIQ VidIQ នេះវាមានប្រយោជន៍ច្រើនវាអាច recommend tag ឬក៏ recommend មានថាអ្វីដែលយើងខ្វះខាតវាឲ្យយើងធ្វើឲ្យគ្រប់ចឹងទៅធ្វើឲ្យវីដេអូរបស់យើងរែងដែរណាបងប្អូន VidIQ មួយទៀតគេហៅថា tube body ក៏អាចធ្វើឲ្យវីដេអូរបស់យើងរែងក៏ដូចជាធ្វើឲ្យយើងនឹងអាចឆែកនៅអ្វីដែលកង្វះខាតរបស់យើងធ្វើឲ្យយើងនឹងធ្វើទៅវាមានគេទទួលស្គាល់ក៏ជាវីដេអូរបស់យើង rank up តែម្ដងណាបងប្អូនអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំទទួលបានពាក់ព័ន្ធនឹង YouTube គឺ 5000k 5000 subscribe ច្រឡំមិន 5000k គឺ 5k អូខេអញ្ចឹងតាមអ្វីខ្ញុំសន្យាគឺខ្ញុំនឹងជ្រើសរើសចំនួន5នាក់បងប្អូនណា5នាក់ដើម្បីទី1 5នាក់ហ្នឹងចូលជាសមាគម YouTube កម្ពុជាដែលបងប្អូនអាចឆាតមកសួរខ្ញុំផ្ទាល់ពាក់ព័ន្ធនឹងការរៀនរកលុយជាមួយ YouTube anytime លើកលែងតែពេលគេងបាទឬក៏ពេលខ្លះគឺឆ្លើយយឺតបន្តិចអត់បញ្ហាទេប៉ុន្តែខ្ញុំនឹងឆ្លើយបងប្អូនករណីខ្លះបងប្អូនតែងតែសួរគេទៅគេអត់ឆ្លើយឬក៏ឆាតទៅគេអត់ឆ្លើយអញ្ចឹងបងប្អូនតែងតែខឹងគេអញ្ចឹងនេះគឺជាអត្ថប្រយោជន៍ចំនួន5នាក់បងប្អូនណា5នាក់ដែលជាការសន្យារបស់ខ្ញុំខ្ញុំថានៅពេលដែលខ្ញុំបាន 5k នឹងជួយប្រម៉ូតឲ្យបងប្អូនទាំងអស់គ្នាអញ្ចឹងនេះគឺជាវេលាមួយដែលបងប្អូននឹងធ្វើការប្រម៉ូតឲ្យអញ្ចឹងនៅពេលដែលបងប្អូនដែលមើលវីដេអូនេះណាវីដេអូមួយនឹងដែលខ្ញុំផុសនឹងសូមខមមិននៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការជ្រើសរើសនៅវីដេអូនៅដែលអ្នកដែលខមមិនល្អជាងគេក៏ដូចជាកៅថា subscriber ដែលតែងតែតាមដាននៅវីដេអូខ្ញុំជារៀងជាប្រចាំក៏ដូចជាចូលខមមិននៅវីដេអូរបស់ខ្ញុំចឹងខ្ញុំជ្រើសរើសចំនួន5នាក់ទី1បងប្អូនអាចចូលទៅកាន់សមាជ្រើសរើសចូលទៅកាន់សមាគម YouTube កម្ពុជាខ្ញុំនឹងដាក់ចូលកន្លែង Feature Channel តែម្ដងហើយសមាជិកទាំងអស់នឹងជួយ Subscribe បងប្អូនទាំងអស់គ្នាក៏ដូចជា Watch Time ឲ្យបងប្អូនទាំងអស់គ្នាណាគឺស្គាល់គ្នានឹងជួយបងប្អូនចូលទៅក្រុមដើម្បីទទួលបានការផ្លាស់ប្ដូរមកក៏ដូចជាការផ្លាស់ប្ដូរនៅsubscribe ហើយចំណុចដែលបងប្អូនទទួលបានខ្លាំងជាងគេនេះគឺការជួយពីខ្ញុំបាទនៅពេលដែល channel បងប្អូនមានបញ្ហាគឺខ្ញុំអាចជួយក្នុងការដោះស្រាយឲ្យបងប្អូនទាំងអស់គ្នាបាននេះគឺជាកាដូប្រចាំ 5000k បាទ
អរគុណអញ្ចឹងសង្ឃឹមថាបងប្អូននឹងជួយ share ទាំងអស់គ្នាហើយ complete comment ពាក្យល្អល្អក៏ដូចជា comment យ៉ាងម៉េចក៏បានដែរបងប្អូនឲ្យតែកុំឲ្យ spam ខ្ញុំនឹងជ្រើសរើសចំនួន5នាក់តាក់ព័ន្ធនឹងការរៀនរកលុយជាមួយ YouTube ដើម្បីជោគជ័យទាំងអស់គ្នា 5,000K តែនេះ 5,000 subscribe ព្យាយាមរក 100K នឹងថ្ងៃអនាគត 100K បានប៊ូតុងប្រាក់ 1M បានប៊ូតុងមាស My God ប៉ុន្តែយើងកុំសួររឿងលុយណាបងប្អូនហាមដាច់ខាតសួរខ្ញុំរឿងលុយថាប្រូបានលុយមួយខែម៉ាងកុំសួរណាបងប្អូនណាសួរថាខ្ញុំរកបានមិត្តប្រមាណអ្នកក្នុងមួយខែវិញល្អជាងបាទអញ្ចឹងការធ្វើរកលុយនៅយូលើប្រព័ន្ធអនឡាញក៏ដូចជាប្រព័ន្ធ YouTube គឺយើងត្រូវតែស្វែងរកមិត្តឲ្យបានច្រើនមិត្តច្រើនប៉ុណ្ណាលុយច្រើនប៉ុណ្ណឹងมันមានមិត្តនៅលើអនឡាញទេគឺបងប្អូនมันមានលុយនៅលើអនឡាញដូចគ្នាធីបចុងក្រោយគឺបងប្អូនធ្វើ original video កុំភ័យ YouTube approve និង approve 100% និង approve ហាមយក video គេមកផុសណាកោយក video គេមកផុសគឺមានបញ្ហាខាតពេលវេលាបងប្អូនទាំងអស់គ្នាទេបាទអរគុណច្រើនជួបគ្នា video បន្តទៀតបាយបាយ